នារសៀលថ្ងៃទី17ខែសីហាឆ្នាំ2019បានប្រារព្ធពិធីបិទការប្រកួតកីឡាទូកនាគជ្រើសរើសជើងឯកភូមិភាគបឹងទន្លេសាបរង្វាន់សម្ដេចក្រឡាហោមសខេងលើកទី1ស្ថិតក្រោមអធិបតីភាពអេដាមប៉ានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានទី1សហព័ន្ធកីឡាទូកកាណូនិងរុយអ៊ីងកម្ពុជាតំណាងដល់ខ្ពង់ខ្ពស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានសហព័ន្ធកីឡាទូកកាណូនិងរុយអ៊ីងកម្ពុជាដោយមានការអញ្ជើញចូលរួមពីអាយដាមម៉ៅទុនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អាយដាមម៉ារ៉ាក្រុមប្រឹក្សាខេត្តប្រតិភូលោកលោកស្រីអភិបាលរងខេត្តប្រធានអនុប្រធានមន្ត្រីជំនាញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3និងកីឡាករកីឡាការិនីបងប្អូនប្រជាពលរដ្ឋជាច្រើនអ្នកទៀតនៅលើវេទិកាអំទូកអាយដាមប៉ានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានទី1សហព័ន្ធកីឡាទូកកាណូនិងទូករុយអ៊ីងកម្ពុជាបានមានប្រសាសន៍ថាក្រុមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវគោលនយោបាយឈ្នះឈ្នះបាននាំឲ្យប្រទេសកម្ពុជាទទួលបានឯកភាពជាតិនិងសុខសន្តិភាពពេញលេញហើយត្រូវបានអន្តរជាតិទទួលស្គាល់នៃការផ្លាស់ប្ដូរជាវិជ្ជមានទាំងទិដ្ឋភាពនយោបាយសន្តិសុខសេដ្ឋកិច្ចនិងសង្គមជាមួយគ្នានេះដែររាជរដ្ឋាភិបាលបានបន្តអនុវត្តកម្មវិធីកែតម្រង់ស៊ីជម្រៅការធ្វើវិសុទ្ធកម្មមូលដ្ឋានកំណើនសេដ្ឋកិច្ចក្នុងរង្វង់ 7% ជាប្រចាំនៅការទទួលបាននូវទំនុកចិត្តពីគណៈកម្មការកីឡាអូឡាំពិកអន្តរជាតិនិងក្រុមប្រឹក្សាកីឡាអូឡាំពិកអាស៊ីដើម្បីធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍ស៊ីហ្គេមក្នុងឆ្នាំ2023ខាងមុខនេះនាពេលបច្ចុប្បន្នអាយដាមសង្កេតឃើញថាកីឡាទូកប្រពៃណីខ្នាតអន្តរជាតិទូកនាគទូកកាណូនិងទូករុយអ៊ីងកម្ពុជាកំពុងទទួលបានការចាប់អារម្មណ៍គាំទ្របណ្ដាបណ្ដាពីមហាជនចាប់តាំងពីសហព័ន្ធបានកែតម្រង់រចនាសម្ព័ន្ធគ្រប់គ្រងរបស់ខ្លួនទន្ទឹមគ្នានេះសមត្ថភាពរបស់កីឡាករកីឡាការិនីក៏មានការរីកចម្រើនគួរឲ្យកត់សម្គាល់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយដើម្បីឲ្យប្រភេទកីឡាទូកនាគទូកកាណូនិងទូករុយអ៊ីងកម្ពុជាកាន់តែមានវឌ្ឍនភាពបរិមាណនិងគុណភាពអាចចូលប្រកួតក្នុងព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2023ទទួលបានលទ្ធផលល្អអាយដាមក៏សូមផ្ដល់អនុសាសន៍ដូចខាងក្រោម1ត្រូវខិតខំបើកវគ្គបណ្ដុះបណ្ដាលនិងបង្កើនបរិមាណកីឡាករកីឡាការិនីនៅតាមបណ្ដាសមាគមកីឡាទូកប្រពៃណីខ្នាតអន្តរជាតិទូកនាគទូកកាណូនិងទូករុយអ៊ីងកម្ពុជាទូទាំងប្រទេស2ត្រូវមានធនធាននិងសម្ភារៈវឹកវើឲ្យបានគ្រប់គ្រាន់បើអាចសមាគមកីឡាទូករាជធានីខេត្តនិងក្រសួងស្ថាប័នចាំបាច់ត្រូវមានទូកផ្ទាល់ខ្លួនដើម្បីងាយស្រួលវឹកវើក៏ដូចជាការចូលរួមប្រកួតទាំងថ្នាក់ភូមិភាគថ្នាក់ជាតិព្រោះកីឡាករទាំង3ប្រភេទនេះត្រូវបានរាជរដ្ឋាភិបាលអនុញ្ញាតឲ្យចូលរួមប្រកួតនៅក្នុងកីឡាជាតិលើកទី3ចាប់ពីឆ្នាំ2020តទៅ3ត្រូវពង្រឹងរចនាសម្ព័ន្ធគ្រប់គ្រងផ្ទៃក្នុងរបស់សហព័ន្ធនិងសមាគមកីឡាទូកទូទាំងប្រទេសដោយផ្ដោតលើការបំពេញមុខងាររបស់គណៈកម្មការជំនាញនីមួយៗប្រកបដោយភាពទទួលខុសត្រូវខ្ពស់4ត្រូវពង្រឹងសមត្ថភាពអញ្ញាកណ្ដាលនិងចៅក្រមកាន់តែល្អប្រសើរទាំងបរិមាណទាំងគុណភាពដើម្បីអាចគ្រប់គ្រងនិងការរៀបចំប្រកួតបានគ្រប់កម្រិត5ត្រូវខិតខំស្វែងរកដៃគូសហការក្នុងក្រុមដើម្បីជួយឧបត្ថម្ភបន្ថែមទៀតដើម្បីបង្កើនព្រឹត្តិការណ៍ប្រកួតឲ្យបានកាន់តែច្រើនឡើងក្នុងមួយឆ្នាំមួយឆ្នាំតាមដែលអាចធ្វើទៅបាន6ត្រូវជំរុញផ្សព្វផ្សាយពីព្រឹត្តិការណ៍ប្រកួតនិងនៅសកម្មភាពការងាររបស់សហព័ន្ធឲ្យបានទូលំទូលាយដើម្បីទាក់ទាញការគាំទ្រពីវិស័យឯកជនសាធារណជនជាតិនិងអន្តរជាតិក្នុងឱកាសនោះអាយដាមប៉ានសូសា
អាយដាមម៉ៅតនិននិងអាយដាមម៉ូរ៉ាក៏បានបំពាក់មេដាយមាសមេដាយប្រាក់និងមេដាយសំរិទ្ធជូនដល់កីឡាករកីឡាការិនីទូកប្រពៃណីខ្នាតអន្តរជាតិទូកនាគទូកកាណូនិងរុយអ៊ីកម្ពុជាចំពោះទូកនាគជាប់ចំណាត់ថ្នាក់លេខ1បានទៅលើខេត្តបន្ទាយមានជ័យលេខ2ខេត្តបាត់ដំបងនិងលេខ3ខេត្តកំពង់ឆ្នាំងបន្ទាប់មកអាយដាមក៏បានចុះជួបសំណេះសំណាលជាមួយអាជីវករលក់ស្តង់ទំនិញនាពេលនោះផងដែរបាត់បងបាត់បងហ្នឹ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 ងបា